នៅកន្លែងរង្វង់ផ្នែករបស់គាត់ពីមុនគឺដូចពាក់វ៉ែនតាខ្មៅយ៉ាង
តែក្រោយពីគាត់ប្រើជាមួយផលិតផលគាត់លាបទៅលើតំបន់ផ្នែកខាងក្រោមហ្នឹងហើយគាត់ចាប់ប្រើបាត់ដងទៅដងតិចម្ដងតិចបាទឃើញថាវាពិសេសមែនតើអស្ចារ្យមែនតើបាទអញ្ចឹងចុះក្រៅពីហ្នឹងអត់មានបញ្ហាអីផ្សេងទៀតទេតាមកលាបមកអត់មានបញ្ហាអត់មានបញ្ហាទេហើយការធ្វើតុកអ៊ំធ្វើតុកមិនដែរនៅពេលដែលអ៊ំប្រើនោះមានអាការៈធ្វើតុកកាលពីពេលទៅខ្ញុំថាអញ្ចឹងគ្រាន់តែក្តៅខ្លាំងដូចយើងផឹកត្រាអញ្ចឹងតែ3ថ្ងៃទេ3ថ្ងៃណោះបាត់ធម្មតាអាការៈប្រែប្រួលក្នុងរាងកាយរបស់គាត់គឺរយៈពេល3ថ្ងៃបាទ3ថ្ងៃហ្នឹងប្រែប្រួលយ៉ាងម៉េចខ្លះអ៊ំតែប្រែប្រួលខ្ញុំចេះតែហូបតែទឹកហ្នឹងតែមកញ៉ាំទឹកបានច្រើនចេះតែញ៉ាំតែទឹកហូបតែទឹកហ្នឹងហូប3ថ្ងៃទៅរងតិចរងតិចធម្មតាថ្ងៃបាទបាទបាទអញ្ចឹងជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរថានៅពេលដែលអាការៈគាត់ធ្វើទុករយៈពេល3ថ្ងៃនេះគឺគាត់ក្តៅចង្កេះក្តៅមុខក្តៅអីបាទតាំងពីឆ្អឹងខ្នងពីស្អីហ្នឹងតើអញ្ចឹងគាត់អត់បានប្រើជាមួយថ្នាំអីផ្សេងៗសម្រាប់មករងាប់ទេគឺគាត់ញ៉ាំទឹកបាទញ៉ាំទឹកក្នុងមួយថ្ងៃតិចបំផុតក៏បាន6លីត្រដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលជាអតិជនចាស់ចាស់ដែលគាត់ធ្លាប់ជួបបញ្ហាដោយអ៊ំស្រីគឺគួរអនុវត្តតាមគាត់ហើយមួយវិញទៀតក្រែម Formex 3នេះជួយពុកម៉ែបងប្អូនបានពិតប្រាកដមិនមែនជាការឆោតបោកមិនមែនជាការដើរបំភ្លៃតាមភូមិតាមឃុំតាមអីគឺអត់ទេនេះគឺជាសាក់សីរស់នៅក្នុងឃុំវិហារសួរបាទខេត្តកណ្ដាលរបស់យើងនេះអញ្ចឹងសម្រាប់អ៊ំជាចុងក្រោយអ៊ំមានអីសម្រាប់ជាការផ្ដាំផ្ញើទៅពុកម៉ែបងប្អូនអរគ្នាថាតើគួរប្រើជាមួយផលិតផលនេះដែលអ្នកដែលមានជំងឺអីច្រើនមុខណាអ៊ំអាចរៀបរាប់ពីជំងឺដែលគ្រីមនេះអាចព្យាបាលបានទេបាទអត់មានអរេងគ្រីមនេះអាចព្យាបាលអីបានខ្លះបានតាំងពីអរេងឡើងឈាមបាទចាហើយក្រពះពោះវៀនបាទហើយនឹងហឹងដៃហឹងជើងហឹងកថាហ្នឹងបើបើបានទាំងអស់បាទបាទបានចុះរឺដងបាទមិនដែរអ៊ំចាឬដងបាទហ្នឹងក៏ក៏ជាដែរក៏សមដែរតែចុះបញ្ហាអាឡែស៊ីស្បែកយើងស្បែកល្មោះអីកពួរអីហ្នឹងមិនដែរអ៊ំត្រូវទេអានោះក៏ត្រូវដែរចាត្រូវដែរចាមើលនិយាយចាក់គាត់ជ្រុះតាំងពីអានេះតែមិនកំហត់ត្រូវបែកឯណាមកជ្រុះទៅហើយចាចុះជំងឺក្រៅពីហ្នឹងទៀតមានអីទៀតដែលអ៊ំធ្លាប់ឃើញអ្នកជំងឺដែលបានជាហ្នឹងមានជំងឺអីផ្សេងពីហ្នឹងដែលជាទៀតទេខ្ញុំអត់ដែរបានតើមកឃើញតាយាយចាក់នឹងគាត់តើជាមួយខ្ញុំតាពីរនាក់នឹងទៅចឹងហ្នឹងទៅដល់វត្តទៅដល់អីចាំជុំទៅនោះណាបាទបាទបាទបងគាត់ថាត្រឹមខ្ញុំ